គណនាយកនៃធម្មពលអាតូមិកអន្តរជាតិបានឲ្យដឹងថាចំពោះរោងចក្រធម្មពលនុយក្លេអ៊ែរ Fukushima គឺមានស្ថិរភាពបើទោះបីជាមានការលេចធ្លាយជាតិវិទ្យុយ៉ាងសកម្មយ៉ាងណាក៏ដោយនោះទីភ្នាក់ងារធម្មពលនុយក្លេអ៊ែរអន្តរជាតិកាលពីថ្ងៃពុធបានឲ្យដឹងថាចំពោះរោងចក្រធម្មពលនៅ Fukushima Daiichi នៅពេលនេះមានស្ថិរភាពឡើងវិញហើយបន្ទាប់ពីកម្មករ6នាក់បានរងផលប៉ះពាល់ពីជាតិពុលនោះមកក្រុមកម្មករនៅឯរោងចក្រធម្មពលនុយក្លេអ៊ែរជប៉ុនត្រូវគេបង្ហាញឲ្យដឹងថាបានធ្វើឲ្យលេចធ្លាយនៅទឹកដែលមានជាតិវិទ្យុសកម្មកម្រិតខ្ពស់ជាទីបំផុតកាលពីថ្ងៃពុធពោលគឺវាជារឿងថ្មីបំផុតនៃកំហុសស្ទួនបាទគឺជារឿងថ្មីនៃកំហុសដែលផ្ទួនគ្នាដែលជាអ្នកឃ្លាំមើលធម្មពលនុយក្លេអ៊ែរសន្និដ្ឋានថាជាការធ្វេសប្រហែសហើយបាននិយាយថាកំហុសបែបនេះគេគួរតែអាចជៀសវាងបាននៅក្នុងឧបតហេតុថ្មីនេះដែរមានកម្មករម្នាក់បានធ្វើឲ្យបំពង់មួយដែលភ្ជាប់ប្រព័ន្ធប្រតិកម្មដើម្បីសម្អាតជាតិអំបិលចេញពីទឹកទំងន់រាប់រយតោនដែលត្រូវគេបូមចេញពីការរលាយប្រេងចូលគ្នានោះត្រូវដាច់ដល់ឡែកអគ្គនាយកក៏ដែលមានឈ្មោះថាយូគីយ៉ាអាម៉ាណូដែលបានជួបជាមួយនឹងលោកតូស៊ីមីតស៊ូមូតេជីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនលោកក៏បានបញ្ជាក់ថាលោកមានជំនឿណាស់ចំពោះស្ថានភាពជាទូទៅនៅឯរោងចក្រហ្វូគូស៊ីម៉ាគឺមានស្ថិរភាពប៉ុន្តែផលប៉ះពាល់នៅតែមាននៅឡើយទេ